Và số đây là tạo cái vừa tập lọc một cái video với dương và tốt tại toàn cái mình ca sắc xa nó không mà có sợi xa là việc đại tập hóa hay nâng đại cấp ba là cái ca chưa mà chưa tôi tới cứ nó cái nội xa có bên miền header hay là footer đài và tay dương một xây pra mà tên là cái nội xa tay vợt dương thờ tràn chẳng là lại nó xoay vô từ ấp này thả tay dựng lại mạch này không phải sao công khai phê lý yếu tỏ ở lại nhìn chặt đang ở cáiนี้chẳng là việc tại cứ nhom miền pi được việc làm bài trai làm bài tất cả ở cáiนี้là việc tiên mũi cứ nhà ở này thời ca chơi cái này phải lấy ai nhưng mà hay cái này cứ phải step nhưng do không chỉ nhập luôn nhéตอนมันที่ในตอนนี้คือfunction 4นะครับนั่นคือ main page main margin main header and footer main set จึงย่อ header and footer มั้งอย่าจึงเป็น main header ให้กับ footer header นี่มันเป็นในตอนนี้ที่กลายนี้ยังมีหนักน้องจาน main none main page 1 main page 1 out main header and footer main ไงที่ให้นาง main หรือหางบอดจึงแต่ตอนตำแหน่งอันนั้นก็ยังกำหนดมาจานนะครับนั้นยังไอ้กำหนดยังไงตีค่ายกับแบงค์ได้แล้วก็อันนี้คือชั่วไฟล์ที่ยมอันเซลหายนะอันนั้นรีโหลดเอาได้ yes จำนายใจพูดเท่านี้ก็ดูที่นี่ได้ฟังก์ชันเอาไว้ดูที่นี่ตีโอเคจังหวะยังจังโดชั่วยังแต่โดใหม่เอาท่าตะกลางนี่คือมันเป็นอย่างต่อขึ้นจะเซต้เวียนนังสกัดนักแข่งสเปนกระดาษไว้เย็นเอาท่าแทนยังจะเซแทนมาให้วิเชียรไลวิเชียรศาสตร์โอเคในกระดาษนี้chúng đã thay sẽ cóวิเชียรไลsẽ cóวิเชียรไลมันนมไป yes โอเคdạ chân một phầnนั้นอุทธรณ์ยังไม่ยอมวันนั้นให้ยอมโอเคนั่นคือจะให้เดาไปยังให้พูดเท่านี้ยอมให้คือให้วันจะไอ้ยังไงยังพรีวิวมาโอเคในวิดีโอจะดำรงแบบนี้จะมีหามเชียร์ไลฟ์เชียร์ซ่าจะก่อนเชียร์ไลฟ์มันนมไปนี่คือให้ตะปว yesโอเคจังอันนั้นคือชีระเบียบที่มุ้ยระเบียบที่ปียังthờiจัดอะไรนี้กลายเป็นเลยอันของแกออกนั้นอยากมันเป็นยังจัดได้เวียนโดยขณียังงงไปมาโดยตัวขณีแต่จังท่าทางยังจังกายฟ้อนยังสลักเลยให้เกี่ยวกับห้องมั้งยังกายฟ้อนหมดทางแทนยอทำไมOI สมูทโอเคdạ anh đi đôi kia đấy giờ mà em mua đấy em mua chân tay yes cái van đôi kia thế cái cam này cái đôi kia đấy yes chân ai đại van đôi kia đôi header đấy chânในក្នុងវីដេអូនេះគឺមានតែប៉ុណ្្នឹងទេឥឡូវដើម្បីកុំឲ្យថាលឿនពេកឥឡូវយើងទៅដាក់តពណ៌នៅក្នុងនេះមួយទៀតដើម្បីឲ្យកាន់តែច្បាស់ឧទាហរណ៍ថាខ្ញុំមានមេរៀនចេះហើយខ្ញុំចង់ដាក់អញ្ចឹងដាក់ header កន្លែងនេះខ្ញុំដាក់ថាមហាវិទ្យាល័យវិទ្យាសាស្ត្រដូចមិញក៏បានដែរមហាវិទ្យាល័យវិទ្យាសាស្ត្រកន្លែងនេះគឺសាកលវិទ្យាល័យភូមិន្ទភ្នំពេញកន្លែងនេះអាចដាក់ឈ្មោះក៏បានដែរថា
រៀបរៀងដោយអីចឹងទៅរៀបរៀងដោយនិស្សិតឈ្មោះមកថាឈ្មោះអីគេតែឈ្មោះខ្ញុំចុះលីហូសានអីចឹងទៅyes អូខេប៉ុណ្ណឹងហើយយើងអាចដូរហ្វុនដូរអីបានអញ្ចឹងដូរហ្វុនចង់ដូរម្ដងដូរមកហ្វុនមិនក៏បានណាខ្មែរ OS ត្រឹមតែជាមនុស្សទីដីខ្មែរ OS មួយអីចឹងទៅឈ្មោះអូនដងជាប់អោរាភេត្រាជាប់ក្នុងចិត្តអ៊ីនថាមក yes អានេះក៏ដូចគ្នាវាធំពេកអញ្ចឹងយើងអាចសេរីប៉ុនវាតូចទីនោះកុំឲ្យវាជាន់គ្នា yes ហើយអាចដូរពណ៌ទៅអីវាឲ្យស្អាតណាyes តែប៉ុណ្ណឹងកន្លែង page ក៏ដូចគ្នាដែរ page តែតោះក្នុង page នេះយើងប្រើបានពីរយើងចង់ប្រើ page នេះទៅបានប្រើ page off ក៏បានដែរយើងប្រើ page off អញ្ចឹងកន្លែងនេះយើងអាចប្រើអានមករបៀបទៀតចូលកន្លែង page layout មិញដដែលមកហើយយើងកន្លែង footer and header ហ្នឹងកន្លែងនេះយក page off មក page off នេះមានន័យថាមិនវាស្ថិតនៅក្នុងទំព័រទី1នៃចំណោមទំព័រទាំងអស់កន្លែងហ្នឹងយើងសេញយកអូខេមកហើយយើងព្រីវីឌីអូមក yes ចាស់ចេញទៅមកបែបហ្នឹងមើលទៅវាយ៉ាងតាក់ទាញដែរនៅពេលយើងដាក់ header and footer នេះអូខេបាទអញ្ចឹងនៅក្នុងវីដេអូនេះមានតែប៉ុណ្្នឹងអរគុណច្រើនយើងនឹងជួបវីដេអូបន្តនៅក្នុងពេលវេលាដែលសមស្របណាមួយបាទអរគុណច្រើនជម្រាបលា